បាទស្រីសួរពុកម៉ែបងប្អូនតាលយាយអំព្រមស្រ័យទាំងអស់ព្រោះវិញឲ្យតម្រុយឆ្នោតយូរបងប្អូនឆ្នោតខ្មែរចឹងពុកម៉ែបងប្អូនចូលមកកុំភ្លេចជួយ like share បានច្រើនបងប្អូន like share ម្នាក់ម្នាក់មួយហើយនេះផលិតផលម៉ោង4បងប្អូនម៉ោង4យើងចូល74ចំពុកម៉ែបងប្អូនយកម៉ោង4កន្លះគេមិនចូលចូលចង់ដួលមេបងប្អូនស្រាប់74នឹងបុកបើចូលលេខបុកបងប្អូនហើយស្រាប់ YouTube យើងក៏ចូលបងប្អូនគឺអស់ចិត្តគឺចូលទៀតបងប្អូនស្រាប់លេខអុកតុងគឺចូលចិត្ត2ប៉ុស្តិ៍ចូលទាំងថ្ងៃទាំងយប់បងប្អូនស្រាប់បងប្អូនអ្នកលេងក្នុង YouTube ហើយអ្នកយក chat ក្នុង page ក្នុង Telegram ការ call យើងចូលអង្គចិត្ត4ចំហើយនៅម៉ោង6កន្លះយើងចូលទៀតបងប្អូនយើងចូលបាន63ចំបងប្អូនស្រាប់បងប្អូនយក63និង46អ្នកខ្លះខ្ញុំឲ្យ63អ្នកខ្លះឲ្យ46គឺចូលចំទៀតអ្នកយកម៉ោង6កន្លះចឹងហើយមែនតើស្រាប់បងប្អូនអ្នកយកត្រូវទាំង YouTube ត្រូវទាំងការយកបងប្អូនយកតាមតាម Facebook page ឬ call ចឹងបងប្អូនចង់ភ្លេច like share ហើយចិត្តវាចេញចិត្ត9 7ពីថ្ងៃក៏ចឹងដែរបងវាចេញពីថ្ងៃវាមកចិត្ត4ហើយនឹងអាចចិត្ត7នឹងបងប្អូនតែយើងចូលអានចិត្ត4បងប្អូនស្រាប់ពីថ្ងៃអឺចឹងក្នុងតម្រុយយើងនេះបងប្អូនអ្នកដែលមើលតម្រុយខ្ញុំពីព្រឹកមិញដឹងព្រោះតម្រុយខ្ញុំឲ្យព្រឹកមិញបងប្អូនពីលាយកបានចេញទៅយើងឲ្យព្រឹកឡើងចឹងឲ្យអុកតុងចិត្តអុកតុងខ្សែបងមកបើខ្សែមិនសូវមកបើចិត្តមកទាំងថ្ងៃទាំងយប់បងប្អូនស្រាប់ម៉ោង4 6មកពីប៉ុស្ 3D 3D ទាំងអស់បងប្អូនអាចមើលលទ្ធផលបានបងក្បាលវីដេអូមិញចឹងស្រាប់ចិត្ត8 96 46 60គាត់គឺលេខយើងអឺវាចូលស៊ីមួយក្របវាដូចថា78មក77 77ចឹងបងប្អូនរងបើយើងចាក់រងក៏ចូល45មក46ចឹងស៊ីមួយក្របក្របទៅលេខក៏វាត្រូវបងប្អូនបងប្អូនចាក់រងឲ្យអុកតុងអុកតុងចូលទាំងថ្ងៃទាំងយប់ហើយមួយទៀតស្រាប់បងប្អូនចង់បាន Telegram អ្នកខ្លះគាត់ចង់ chat តាម Telegram ផ្លេច Telegram ខ្ទុយ478ដែរបងប្អូន097 40 43 478ឬតាម Facebook page ខ្ទុយវីដេអូចាំដាក់បងប្អូនឬគ្រូឆ្នោតផ្សេង303ចឹងយើងចូលតម្រុយថ្ងៃទី4បងប្អូនហើយកុំភ្លេចជួយ like share បានច្រើនយើងចូលតម្រុយថ្ងៃទី4ណាស្រាប់តម្រុយថ្ងៃទី4ហើយបងប្អូនកុំភ្លេច chat មកយកថ្ងៃហ្នឹងទៅទាំងថ្ងៃទាំងយប់បងប្អូនស្រាប់ម៉ោង4ក៏ចូលស្រាប់ម៉ោង6ខ្លះក៏ចុះលេខយើងជូនស្កូនទៅអត់មានលក់ទេបងប្អូនចឹងកុំភ្លេច chat មកយកទាំងអស់គ្នាបងប្អូនស្រាប់តម្រុយយើងថ្ងៃហ្នឹងបងប្អូនស្រាប់ថ្ងៃទី4ណាយើងអុកទងចិត្តដដែលបងប្អូនភាគរយចិត្តនៅតែមានបងប្អូនស្អែកភាគរយខ្ពស់ទៀតបងប្អូនស្រាប់ចិត្តស្អែកអាចមកទៀតមកត្រួតដូចចឹងទៀតបងប្អូនហើយនឹងខ្ទង់30តែដឹងម៉ោងម៉ោងណាតែបងប្អូនតែភាគរយខ្ពស់មែនតើបងប្អូនគឺចិត្តស្រាប់ខ្ញុំ recommend បងប្អូនអុកចិត្តស្អែកស្អែកម៉ោងណាក៏បានបងប្អូនស្រាប់បងប្អូនចង់លេងភាគរយខ្ពស់គឺចិត្តស្អែកអឺយើងត្រែងចិត្ត8ទៅបងប្អូនស្រាប់ចិត្ត8ហិងរងវាទៅចិត្ត8ហើយនឹង63បងប្អូន63លេខតទៀតលេខតទៀតយើងមាន37បងប្អូន37អី37ចុចមកលេខ2វិញ37ហើយមកចុងក្រោយគឺស្រូវមួយបងប្អូនភាគរយស្រូវក៏ល្អដែរបងប្អូនស្រូវបងប្អូនចូលចិត្តលេងស្រូវចឹងវាភីយើងមានស្អែកយើងមាន78 63 37ស្រូវមួយហើយអុកទងចិត្តទង30ភាគរយខ្ពស់គឺចិត្តហ្នឹងហើយបងប្អូនស្រាប់បងប្អូនស្អែកហើយបងប្អូនចង់បាន Facebook page អធិស្ឋានបងប្អូននេះ page បងប្អូនចឹងបងប្អូនអ្នកឆាំង chat page chat page បានបងប្អូនអធិស្ឋានហងចឹងយើងមានតែប៉ុណ្ណឹងបងប្អូនជាចុងក្រោយជូនពរបងប្អូនតានិយាយមានលៀបចេះត្រូវឆောင်းកូនស្រាប់ថ្ងៃស្អែកឲ្យហេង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 ។